សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាក្នុងវីដេអូនេះខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងការ update ថ្មីរបស់ YouTube អញ្ចឹងគឺខ្ញុំសូមចូលមកកាន់ Channel មួយដែលមានម៉ោងមានអីស្រាប់តែម្ដងបាទអញ្ចឹងបងប្អូនចូលមកកាន់ YouTube Studio បន្តមកទៀតបងប្អូនកលេចទៅមើលវីដេអូបងប្អូននេះបាទយើងកលេចមើលទៅតើវីដេអូយើងគ្រប់ម៉ោងគ្រប់គោលការណ៍អស់នៅបាទអញ្ចឹងវីដេអូនេះគឺមានថាគ្រប់ម៉ោងគ្រប់គោលការណ៍អស់ហើយបងប្អូននេះណាខ្ញុំធ្លាប់ធ្វើការស្នើសុំរួចហើយប៉ុន្តែឥឡូវនេះយើងធ្វើការ resubmit ឡើងវិញប៉ុន្តែជាមួយនឹងការ update ថ្មីរបស់ YouTube វាបានបង្ហាញចំនួន4ប្រឡោះនេះបាទនៅចំណុច monetization បងប្អូនអ្នកឃើញពាក់ព័ន្ធនឹង4ចំណុចនេះដែលធ្វើការ update ដូចជា1000 subscribe ត្រូវបានចេញសញ្ញាបែបគ្រីសបែបនេះមានថាយើងគ្រប់គោលការណ៍របស់គេបាទយើងគ្រប់គោលការណ៍1000 subscribe ឯចេញសញ្ញាបែបនេះមានថាយើងគ្រប់គោលការណ៍4000ម៉ោងបាទយើងគ្រប់គោលការណ៍4000ម៉ោងហើយពាក់ព័ន្ធនឹងសញ្ញាខាងក្រោមនេះដែលបងប្អូនអ្នកឃើញពីមុនគឺពាក់ព័ន្ធនឹង Zone Activity Community Guideline នេះមានថាយើងអត់មានការជាប់បំពេញច្បាប់របស់ YouTube ទេទើបចេញសញ្ញាគ្រីសបែបនេះបាទបើសិនជាមានការជាប់វានឹងចាក់សញ្ញាថា1 2 3 4 5អញ្ចឹងមកប៉ុន្តែនេះគឺសញ្ញាបៃតងមានថាយើងអត់ខុសគោលការណ៍របស់ YouTube ទេហើយក៏មិនមានការជាប់ strike ដែរបាទនេះជាអ្វីដែលបានបង្ហាញកន្លែងហ្នឹងបងប្អូនណាគឺជាការ update ថ្មីជាមួយនឹងការបង្ហាញ activity ជាមួយនឹងstrike ផ្សេងៗគឺនៅចំណុចត្រង់នេះប៉ុន្តែមួយទៀតបងប្អូននៅតែឃើញបាទជាមួយនឹង verify two step មានថាយើងបើក two step នៅក្នុង Gmail បងប្អូនទាំងអស់គ្នាគឺ YouTube គេអនុញ្ញាតដូចជាណែនាំឲ្យយើងបើក two step ដើម្បីការពារប្រព័ន្ធរបស់ email បាទអញ្ចឹងមានថាដោយសារឥឡូវហ្នឹងគឺចំណូល YouTube កាន់តែខ្ពស់ទៅអញ្ចឹងhacker គឺត្រៀមនឹងការ hack តែម្ដងបាទអញ្ចឹង YouTube បាន recommend ក៏ដូចជា alert ឲ្យយើងត្រៀមក៏ដូចជាបើកតែម្ដងបាទនិយាយទៅគឺគេឲ្យបើកតែម្ដងចាប់ពីពេលនេះទៅគឺឲ្យដឹងថាតើ email យើងសុវត្ថិភាពឬមិនមានសុវត្ថិភាពនៅពេលដែលចេញសញ្ញាគ្រីសបែបនេះមានថា email យើងបានបើកប្រព័ន្ធសុវត្ថិភាព2ជាន់ហើយទោះបីជាគេមាន email មាន password ក៏គេចូលមិនរួចដែរដោយសារវា verify មួយតង់ទៀតជាមួយនឹងលេខទូរស័ព្ទក៏ដូចជានៅក្នុងទូរស័ព្ទមានការទទួលកូដបាទអញ្ចឹងគឺជាការបើក two step ការពារប្រព័ន្ធទូរស័ព្ទបាទឥឡូវនេះគឺគ្រប់គោលការណ៍អស់ហើយបងប្អូននេះដោយសារ channel នេះគឺជា channel ដែលធ្វើការ resubmit អញ្ចឹងខ្ញុំគ្រាន់តែចុច notify me ទៅគឺរួចរាល់តែម្ដងបាទមិនបានធ្វើការស្នើសុំជូនបងប្អូននេះមើលទេគ្រាន់តែបង្ហាញកន្លែងនេះមានថាជាការ update ថ្មីរបស់ YouTube បាទបងប្អូនឃើញអញ្ចឹងមានថាมันមានបញ្ហាទេនៅពេលដែលឃើញ0បែបនេះមានថា channel យើងអត់ខុសគោលការណ៍ទេមានថាយើងល្អស្អាតតែម្ដងបាទចំពោះ two step នេះមានថាយើងបានបើក function two step ការពារ email បងប្អូនhere ចូលទៅកាន់ email ណាបាទឥឡូវខ្ញុំចូលបង្ហាញបន្តិចបាទពាក់ព័ន្ធនឹង Gmail យើងចូលទៅកាន់ Gmail បងប្អូនអរគ្នាបាទនៅពេលដែលបងប្អូននេះចូលមកកាន់ Gmail បងប្អូនកលេចទៅមើលខាងស្ដាំដៃកន្លែងនេះមានពាក្យសញ្ញាកងចាក់បាទឬក៏បងប្អូនចុចកន្លែងនេះក៏បានដែរចុចថា manage your Google account ឬក៏ចុចកងចាក់នេះតែម្ដងបាទយើងចុច see all setting បាទជ្រើសរើសមួយណាក៏បានក្នុងចំណោមពីរហ្នឹងបាទបន្តមកទៀតបងប្អូននេះសូមចូលមកកាន់កន្លែង account import ហើយសូមចុចពាក្យថា other Google account setting ហើយបងប្អូននេះកលេចមើលខាងក្រោមខាងនេះមានពាក្យថា security បាទអញ្ចឹងកន្លែងហ្នឹងបងប្អូនទាញតិចមកគឺបើក verify two step បាទអញ្ចឹងបើសិនជា off សូមចុចថា on ហើយបងប្អូននេះ follow ទៅតាម email ដែលគេទាមទារ password ទាមទារលេខទូរស័ព្ទបងប្អូនអរគ្នាដើម្បីបើកដើម្បីការពារប្រព័ន្ធ email បងប្អូននេះបាទកន្លែងហ្នឹងហើយដែលវាបង្ហាញកន្លែងនេះបាទបើសិនជា verify two step បានបើកមានថាកន្លែងនេះវាចេញសញ្ញាគ្រីសបើសិនជាកន្លែងនេះ off មានថាកន្លែងនេះវាចេញសញ្ញាបែបផ្សេងបងប្អូនណាដោយសារខ្ញុំអត់បានបង្ហាញទេបាទអញ្ចឹងមានថានៅពេលដែលចេញសញ្ញាគ្រីសបៃតងទាំងអស់នេះមានថាបងប្អូននេះគ្រប់គោលការណ៍ YouTube ដែលធ្វើការស្នើសុំបានហើយបាទគ្រប់1000គ្រប់4000ម៉ោងមិនខុសគោលការណ៍ហើយក៏យើងបើក two step ដើម្បីការពារ email បងប្អូនគ្នាហើយកន្លែងនេះបើសិនជាយាមិនបានបើកក៏យើងអាចស្នើសុំ monetize បានដែរប៉ុន្តែគ្រាន់តែយើងត្រូវតែបើកដើម្បីការពារនៅ email យើងកុំឲ្យគេលួចយកបានគេមាន email គេមាន password ប៉ុន្តែបើសិនជាយើងបើក two step ហើយក៏គេចូលមិនរួចដែរបាទកន្លែងនេះគឺជាការណែនាំក៏ដូចជាគេឲ្យយើងប្រុងប្រយ័ត្នខ្ពស់បាទកម្រិតខ្ពស់បាទអញ្ចឹងវាថា two step verification បាទអញ្ចឹងកន្លែងហ្នឹងហើយដែលបងប្អូនអរគ្នាតែងតែឆ្ងល់នៃការ update ថ្មីបាទអរគុណអញ្ចឹងចំណុចត្រង់នេះខ្ញុំគ្រាន់តែចុច notify me when I'm eligible បាទអញ្ចឹងវាធ្វើការ resubmit ទៅតែម្ដងបាទនេះជាការ send ឡើងវិញបាទអូខេបាទឥឡូវហ្នឹងគឺចាប់ផ្ដើមទៅហើយបងប្អូននេះបាទ
បាទអូខេអញ្ចឹងនៅពេលដែលយើងគ្រប់គោលការណ៍ទាំងអស់គឺវាចាប់ផ្ដើម notification me បាទអរគុណច្រើនប៉ុន្តែឆ្ងល់ថាហេតុអីបានវាមិនសែនព្រោះគ្រប់ 4000 ម៉ោងគ្រប់គោលការណ៍អស់ហើយប៉ុន្តែនៅពេលអញ្ចឹងទៅវា apply eligible អូខេបាទអានេះគឺជាការប្លែកមួយសម្រាប់នៅ version ថ្មីនេះបាទអូខេប្លែកទេបងប្អូនបាទគ្រប់1000គ្រប់4000ម៉ោងអស់ហើយប៉ុន្តែបែរជាស្នើមិនទៅបាទអញ្ចឹងយើងរងចាំបន្តទៀតតាមមូលហេតុអីបានជាវាមិនទៅបាទអរគុណច្រើនបាទនេះគ្រាន់ជាការបង្ហាញមួយទៀតជាមួយនឹងការអាប់ដេតថ្មីបាទអត់ទៅមែនបងប្អូនឃើញទេបាទហើយយើងក៏លេខទៅមើលប្រទេសបាទ United States បាទនេះប្លែកមែនតើបងប្អូននេះបាទជាការអាប់ដេតថ្មីរបស់ YouTube គឺមានការអាប់ដេតខ្ពស់បាទប្លែកដែរអរគុណច្រើនសម្រាប់វីដេអូនេះខ្ញុំធ្វើការអាប់ដេតបន្តទៀតណាបងប្អូននេះគឺទៅតែលើកទី1ទេដែលជួបបែបហ្នឹងបងប្អូននេះបាទខ្ញុំនឹងអាប់ដេតបន្តទៀតជាមួយនឹងបញ្ហាហ្នឹងអរគុណច្រើនបាទអត់ដែរជួបអញ្ចឹងក៏ពិបាកឆ្លើយដែរពេលនេះពិបាកមែនតើបងប្អូននេះបាទហើយពេលនេះបាទ YouTube ធ្វើស៊ីហើយ